ដូវធ្លាក់តកកចាប់ផ្ដើមផុតកំណត់អស់អាយុសង្ខារហើយហើយបងប្អូនយើងច្រើនហៅថាហួសដលេណាហើយក៏ចូលខែ3នេះចូលរដូវផ្ការិចដែលការ៉េគេហៅថារដូវភូមិណាឥឡូវចាប់ផ្ដើមចូលហើយបងប្អូនបើកលេចមកមើលមធ្យោបាយធ្វើដំណើរនៅប្រទេសកូរ៉េវិញគឺងាយស្រួលធ្វើដំណើរណាបងប្អូនចំពោះមធ្យោបាយធ្វើដំណើរមិនថាជនជាតិកូរ៉េជនជាតិបរទេសទេគឺភាគច្រើនគឺគេប្រើប្រាស់ឡានក្រុងនិងរថភ្លើងបងប្អូនវាងាយស្រួលហើយវាសុវត្ថិភាពហើយវាអស់លុយតិចហើយចំពោះការចាយវាយអីគឺភាគច្រើនគឺគេអត់សូវចាយលុយទេបងប្អូនអត់ចាយក្រដាសលុយដូចយើងនៅខ្មែរណាភាគច្រើនគេចាយលុយទៅលើកាតនឹកការមកកូរ៉េដបងមានតន់ចេះចាយលុយលើកាតស្អីចាយតែលុយសុទ្ធដែរហ្នឹងដើម្បីតឡានក្រុងរថភ្លើងក៏មិនតន់ចេះជិះដែរហើយមកដបងប៉ះរោងចក្រមានខ្មែរណាមានតែឯងមួយ Wi-Fi អ៊ីនធឺណិតក៏គ្មានទៀតបុកពោះភ័យយ៉ាងឡាប់រមតែបាន Wi-Fi ពីជនជាតិម៉ុងហ្គោគាត់ធ្វះឲ្យ chat ទៅបងអីអូការនៅខ្មែរសិស្សប៉កែម្នាក់ទៀតថាពុចិត្តទៅលេខ1លេខ2របស់ខែទៀតថាដល់ពេលមកដល់កូរ៉េដូចដឹកគោមើលកុនចា ហើយការមកកូរ៉េដបងហ្នឹងទៅផ្សារអីអត់ជិះឡានទេជិះតកង់ហ្នឹងបងប្អូនកំសត់ខ្លួនឯងដែរការមកដបងធ្វើម៉េចយើងទ្រាំទ្រាំទៅឆ្ងាយពីឪពុកម្ដាយដើម្បីមកកើបលុយនៅប្រទេសកូរ៉េហ្នឹងណាទ្រាំទ្រាំទៅហើយដល់ពេលបងគាត់ឃើញអញ្ចឹងគាត់មកបរៀនជិះឡានក្រុងជិះបាន2ដងដែរដល់ពេលគាត់បដ ாய் ឲ្យរៀនជិះតែឯងមានស្អីជិះហួសចំណតបុកពោះភ័យយ៉ាងឡាប់វែងបងប្អូនជិះវែងឡើង2 3ដងបានចេះជិះចង់មកថាបងប្អូនដែលមកកូរ៉េថ្មីថ្មីអីកុំខ្លាញ់វែងរៀនដូចពីចិត្តត្រូវតែហ៊ានយើងកូនប្រុសដើមទ្រូង5ហាត់ជិះវែង2 3ដងឈុំវែងហើយថានៅវែងទៀតថែម4 10ដងទៀតទៅឈុំវែងហើយ អូ ហើយជាចុងក្រោយហ្នឹងពុចិត្តសូមផ្ដាំមួយបើសិនជាបងប្អូនចង់រកលុយបានច្រើនចម្រើនអាយុរស់នៅជាមួយក្រុមគ្រួសារបានយូរអង្វែងកុំភ្លេចថែទាំសុខភាពទាំងអស់គ្នានេះពុចិត្តណែនាំទឹកយិនសិនម៉ាក់អ៊ីជំនួយដល់សុខភាពធ្វើឲ្យឆ្អឹងយើងរឹងមាំបង្កើនការចងចាំជាពិសេសបងប្អូនដែលមានអាការៈដូចជាឈឺដៃឈឺជើងគេងមិនសូវលក់សម្រាមសូវបានឧស្សាហ៍គ្រុនកោសខ្យល់ល្វើយឈឺកាពះពោះវៀនអីបងប្អូនអាចសាក់ទឹកយិនសិននេះបានបើសិនជាបងប្អូនចង់បានអីតាក់តងទៅ page ម៉ាក់អ៊ីខាងលើនេះទៅ។